អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីព្រះសង្ឃបានដោយឲ្យក្មេងមិនទាន់គ្រប់អាយុបើកបររថយន្តនោះពេលនេះសរសេរសារសុំទោសនៅថ្ងៃទី10ខែមេសាឆ្នាំ2020មានករណីចែកចាយវីដេអូមួយយ៉ាងប្រុងប្រៀនលើបណ្ដាញសង្គម Facebook សកម្មភាពបែបនេះបានធ្វើឲ្យមហាជនជាច្រើនដែលជាអ្នកលេងបណ្ដាញសង្គម Facebook បានសម្ដែងនូវភាពមិនពេញចិត្តជាខ្លាំងហេតុផលដែលធ្វើឲ្យមតិមហាជនមានការមិនពេញចិត្តបែបនេះគឺដោយសារតែក្មេងមិនទាន់គ្រប់អាយុដែលមិនអាចមានសិទ្ធិក្នុងការបើកបរបានឡើយមួយវិញទៀតវាគឺជាការធ្វេសប្រហែសដ៏ធ្ងន់ធ្ងរមួយរបស់ព្រះសង្ឃក្នុងការបណ្ដោយឲ្យក្មេង បើកបររថយន្តបែបនេះអាចបង្កឲ្យមានគ្រោះថ្នាក់បានដោយហេតុថាក្មេងមានស្មារតីក្នុងការប្រុងប្រយ័ត្នទៅជាងមនុស្សពេញវ័យយ៉ាងណាមិញបន្ទាប់ពីមានមតិជាច្រើនបានសម្ដែងនៅការមិនពេញចិត្តបែបនេះព្រះសង្ឃមួយអង្គខាងលើមានគណនី Facebook ព្រះនាមគឹមឌីណាបានបង្ហោះសារសុំទោសមហាជនទាំងអស់ដោយបានលើកឡើងថា សូមចម្រើននិងសូមអធិស្ឋានពីសំណាក់អ្នកលេងក្នុងសង្គម Facebook ទាំងអស់ផងចម្ពោះក្មេងបើកឡានកាលពីថ្ងៃមិញនោះជាការធ្វើប្រហែសរបស់ខ្ញុំព្រះករុណាអាត្មាភាពផ្ទាល់ចានៅពេលនេះព្រះដូចជាកូនមួយអង្គដែលបានឲ្យក្មេងមិនទាន់គ្រប់អាយុបើកបររថយន្តនោះបន្ទាប់ពីត្រូវបានមហាជនរិះគន់ជាខ្លាំងឥឡូវក៏បានបង្ហោះសារសុំទោស ដឹងអំពីកំហុសខ្លួនឯងហើយចាហើយបងប្អូនក៏អាចទស្សនាវីដេអូសកម្មភាពដែលព្រះសង្ឃនិងតៃកុងវ័យក្មេងបើកឡានបានទៅនេះសូមទស្សនាវីដេអូនេះដូចតទៅ